ផងផងយាងអបរាធានខមេធម្មេផន្តេអយយាសិទ្ធិយមានទលេអបរាជិតបាណង្កេសិសេរមវិផលកពុកាសមាយាងផន្តេវិសុងវិសុរាកណតាយាទាំងសមាធិយាមិតែថាសុំមិនដឹងទៅលោទៅតែឈឹងបរោយលេងចូលវត្តឯអត់ទេណាចាំលុយស្វ័យខ្ញុំយើកាយស្មារតីថាបាត់កាយស្មារតីបងបងតំពេនសាហោសាធុអនុមោទិយមិហកវេសាពេងអបរាធានធម្មធម្មេផន្តេទីមក13បាត់ឧបកាសវេរតយេសាបកមាពេងអបរាធានធម្មធម្មេផន្តេឧបកាសកម្មាវិផន្តេដាក់មកទៅនឹងការចឹងសកម្មាវិផន្តេសកម្មាវិផន្តេគាត់សកម្មវិការចឹងដូចគេនេះងោបងបូទីទៅស្អាតហ្នឹងវន្តេអិផន្តេសាពេងអបរាធានធម្មធម្មេផន្តេមេយាកតាំងបញ្ញាសាមេកម្មាគាត់ដូចអត់ស្បសំឡងទៅអត់ខ្វាយកម្មាដែរមកមើលវត្តអប្រលកតាំងបញ្ញាមកអរកម្មងដល់មកតាមស្ថានដល់ពេល14ទៅមកទៅមិនអីអស់ហើយរបស់ខ្ញុំមិនយ៉ាងគេតម្លៃមិនដូចមើលឈួតតែនេះខ្ញុំមកចឹងនេះខ្ញុំមកចឹងនេះមានមិនដល់មិនប្រែទៅមិនឡើងស្ញាក់ប្រុសតាប់ទៅគ្រូបាច់សាក់អីចឹងកាសវន្តិមិផន្តេសាពេងអបរាធានខណ្ឌធម្មេផន្តេមេជាកតាំងបញ្ញាសាមេណាអនុមោទិតពេងសាមេណាកតាំងបញ្ញាមៃហੰទិតពេងសាអូសាអូអនុមោទិយមិអាប់វែងអបារាសែងអនុថាវេគុណធំថាគុណធំហ្នឹងណាគុណធំថារូបថារូបយ៉ាងឡងអាប់វែងអបារាសែងអនុថាវេផន្តេគុតាសង្ឃមាវិផន្តេសង្ឃមាវិផន្តេសង្ឃមាវិផន្តេពេលឡើងអន់ចិត្តវន្តេអខេបាត់មិនបើមានប្រាក់ខែសូមអាណែអធម្មេបានតេមេយាកតាំងបញ្ញាសាមេណាអនុមោទិតពេងសាមេណាកតាំងបញ្ញាមៃហੰទិតពេងសាទុសាទុអនុមោទិមិដកចាចាទាំងនេះចាំបច្ចខាមិសិក្ខាបច្ចខាមិសិក្ខាបច្ចខាមិឧបច្ឆាំងបច្ចខាមិឧបច្ឆាំងបច្ចខាមិហេតិមੰធិរេថា
ធីរេមិកតេម៉ាងធីរេមិកនេះបើកោសាធុសាធុទៀតរបស់មិនអាចមកណាមិនចាំណាសាតកចតកហើយសិនអរិយាសិទ្ធិយមានលែបរាជតបាលានកេសិសិរមិផលចរយមិសិកេសនុពរទេអង្គជាបតរមោសិណកតតានមនញ្ញលានសវព្រះតានរកតានសកលសមហតាយិយាសានប្រមចារិសមគ្គកណានកាយកម្មានិយរកម្មានតេយនមតេយនមនោកម្មានបលតិទេវតេនមតេកណានិកតវានរពន្ធសតេเอวันเตสะเปงอัปราทังขมะทะเมภันเตไมยีกะตังปัญญาสัมมินานุโมทิตาเปงสัมมินากะตังปัญญังไหหังติตะเปงสัทุสะทุอะโมติឥឡូវបន្តពីសឹកហើយទៅមិត្តភក្តិត្រូវការគួចដៃទឹកថ្មីអោសម្មាសម្ពុទ្ធាសនៈមូតាសវិញ្ញវតោអរហតោសម្មាសម្ពុទ្ធាសនៈមូតាសវិញ្ញវតោអរហតោសម្មាសម្ពុទ្ធាសនៈមូតាសវិញ្ញវតោนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะอะระหังสารณังเกจหามิអត្តនីយទានីវេរ
មេអាមេសុមេចហាចារាវេរមនិសកហាបតិងសមាធិយាមេមោសាវេទិវេរមនិសកហាបតិងសមាធិយាមិមោសាវេទិវេរមនិសកហាបតិងសមាធិយាមិសរាមេរយមជ្ជបមាទតហានាវេរមនិសកហាបតិងសមាធិយាបមាទដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិហិមានិបញ្ចសិក្ខាបទិនិសាទុក្ខកត្វាបមាទិនងិចកាលំសមារថេតាពេមេផន្តេលេណសុគតំយន្តេសីលេណពុគ្គាសម្បទាសីលេណណពតំយន្តេតាសមាសីលំវិសោទហាជីសាធុសាធុសាបានហើយក្នុងព្រះពរព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពរព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅតងនោះដល់ខ្ញុំព្រះករុណាយើងលាចាវិន័យលាចាសថាបតលាចាបរិមោកមែនប៉ុន្តែមិនមែនថាសុំមិនដឹងទៅលោទៅតែឈឹង100លេងចូលវត្តឯអត់ទេណាអញ្ចឹងយើងអាចនៅរក្សាសថាបតយើងតាមឧបាសកបាសិកាទៅក៏ការលាចានេះគឺជាកិច្ចនៃការលាចាប៉ុន្តែយើងមិនមែនថាលាចារបស់បងពុទ្ធសាសនាចោលទេនេះមួយផ្នែកទៀតជុំពោដែលវាចាក់សិក្ខាបទថ្មីថ្មីនឹងស្គាល់ដោយអនុភាពនៃប្រពន្ធចំចារោបានសម្បត្តិមេដល់ភាពវេណះដោយអនុភាពនៃបទរំពងសាបសង្ឃាដល់ភាពវេណះដោយអនុភាពនៃសាធពសុធាសោតៃបវណ្ណទេសួស្តីទាំងឡាយជោគមានដល់អ្នកឲ្យបានសពកាសពវេលីឥឡូវបន្តពីសឹកហើយទៅមិត្តភក្តិទៅការគួចដៃទឹកថ្មីដើម្បីបានដើមទុនខ្លះសឹកថ្មីថ្មងហ្នឹងអត់សូវសម្បូរចាយចាយទេចាយពី3ខែមានតែពី3ខែមានការងារមានអីបើប្រាក់ខែអីហ្នឹងបានមានលុយចាយអស់ហើយអស់ហើយនៅណាណៃនោះអូនៅ2អង្គ3អង្គទៀតហ៎មកដល់សិនសុខសบายចិត្តដាក់សុខទៅទៅយក
ចូលទាំងអស់ហ្មងទៅទៅមិត្តភក្តិតែគេសឹកហើយគេថាបងទឹកទឹកជួយអត់តែចែមួយទេចែអត់ទេ1 2 3ញញឹមលោកដៃស្ពេះស្អីវិញហើដាក់ឯងមកច្រឡំហ៎យ៉ាខ្ញុំមកតមកតចូលហើយមកចាំចាំក្រោយមកថតហើយមកកុំខ្ញុំណិតចូលដែរចូលហ៎បងមកចាំសំមែអត់គេសំអូយកនេះអូណ៎ណ៎ណ៎មកតដៃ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 ទាំងអស់គ្នាអេខ្ញុំចូលមកធម្មតាមួយអីមកលោកដៃសធុតចិត្តលុយស្វាយវិញញុំយើកាយស្មារតីថាបាត់កាយស្មារតីណ៎ណ៎ស្មារតីកាយស្មារតីតើពីថតរូបរូបសាវរីហើយវីដេអូរបស់យើងក៏ត្រូវបានបញ្ចប់តែទាំងប៉ុណ្ណឹងឯងចូលអរគុណបានបងទៀតចាស់សម័យខ្លួននឹងយកលុយច្រកថងហើយយកលុយច្រកថងហើយហើយនឹងធ្វើការថតអនុសាវរីយ៍អ្នកចូលរួមមានរបស់ហ្នឹងឯងនេះមេវេថតអនុសាវរីយ៍បបាយបបទៀតបបាយបបទៀតកាមេរ៉ាមែនថ្ងៃហ្នឹងហ្នឹងសាក់បាទ